ស្វាគមន៍អ្នកទាំងអស់គ្នាថ្ងៃនេះយើងមកហាត់ក្បាច់ជួយទៅដល់តាគៀកយើងណាតោះឥឡូវចាប់ផ្ដើមជាមួយខ្ញុំនៅក្បាច់ទី1
pas de soleil, pas de soleil, pas de soleil.អ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់លំហាត់ដែលខ្ញុំបានបង្ហាញទៅមិញគឺវាជួយទៅដល់ផ្នែកភ្លើនឬក៏គេហៅថាត្រគាកតង់ជាមួយត្រគាកហ្នឹងគឺសាច់យាធ្លាក់វានឹងជួយឲ្យហាប់ណែនក៏ដូចជាការហាត់នឹងអាចជួយដុតជាតិខ្លាញ់ផងដែរដើម្បីឲ្យត្រគាកយើងមិនយាធ្លាក់អញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាធ្វើបានណាព្យាយាមបន្តិចទៅចឹងកុំភ្លេចជួយ Subscribe នៅ Channel ខ្ញុំម្នាក់មួយបើយល់ថាមានប្រយោជន៍ណាអរគុណបាយបាយ